កាលពីប្រមាណឆ្នាំមុននេះគឺមានភូតហេតុឬក៏ព្រឹត្តិការណ៍មួយដែលពាក់ព័ន្ធជាមួយនឹងរឿងគ្រួសារយុធាមួយនៅខេត្តត្បូងឃ្មុំត្រូវបានការចូលរូបពីលោកយាយចាស់ម្នាក់អាយុ82ឆ្នាំត្រូវបានលោកយាយផាន់ដែលជាម្ដាយទៀវដែលយើងបានដឹងហើយថាទុំទៀវនេះគឺបានកើតឡើងនៅក្រោយសម័យលង្វែកបន្តិចនៅក្នុងស្ដេចរាមាជើងព្រៃក៏ជារឿងមួយដែលត្រូវបានព្រះភិក្ខុសង្ឃបានចងក្រងទៅជារឿងសសិលហើយខ្លះក៏លើកឡើងថាវាគឺជារឿងពិតខ្លះក៏ថាជារឿងសសិលដែលជាតែងប៉ុន្តែយ៉ាងណាក៏ដោយយើងនឹងធ្វើការបកស្រាយនៅក្នុងពេលខាងក្រោយនៃសាច់រឿងដែលបង្ហាញដល់ប្រិយមិត្តថាដួងព្រលឹងរបស់យាយផាន់ពិតជាមាននៅឡើយហើយតាមរយៈនៃការបញ្ចូលរូបគឺនាងទៀវក៏នៅមានដួងវិញ្ញាណនៅឡើយដែលមានការចូលរូបថាម្ដងនាងនៅពូជើងខាលពេលខ្លះក៏ទៅនៅព្រះអង្គដងកើទៅមកទៅមកហើយអ្វីដែលជាព្រឹត្តិការណ៍ដ៏សំខាន់ហើយមានការភ្ញាក់ផ្អើលនោះគឺជួបនឹងបញ្ហាទៅលើគ្រួសារយុធាមួយដែលគាត់បានបើកនៅមុខលបរកស៊ីបើកហាងផឹកស៊ីការ៉ាអូខេកាលពីប្រមាណឆ្នាំមុននោះដោយយកឈ្មោះនាងទៀវរបស់កូនយាយផាន់យកទៅដាក់ឈ្មោះជារបរឬក៏ឈ្មោះហាងដែលធ្វើឲ្យយាយផាន់មានការខឹងសម្បារយ៉ាងខ្លាំងហើយក៏មានការប្រទើងប្រទះគ្នាបារមីរបស់យាយផាន់ក៏បានធ្វើបាបទៅដល់គ្រួសារមួយរហូតទៅដល់គ្រោះថ្នាក់បាត់បង់ជីវិតកូនរបស់គាត់មួយចំនួនផងដែរហើយគាត់គឺជាអតីតយោធាផងនោះគាត់មិនបានជឿទៅលើបារមីខ្មោចព្រាយបិសាចឬក៏ពលឹងអ្នកតានោះទេហើយគាត់ក៏ធ្វើការផ្កើនទៅលើបារមីរបស់លោកយាយផាន់ហើយទីបំផុតគាត់ត្រូវរងគ្រោះស្លាប់កូនរបស់គាត់ហើយគាត់ក៏សុំធ្វើការខមាទោសដោយការបំពានយកឈ្មោះនាងទៀវមកធ្វើជាហាងផឹកស៊ីឥឡូវនេះយើងមកតាមដានអំពីរឿងរ៉ាវទាំងនេះដើម្បីជូនទៅដល់បងប្អូនយើងតាមដានស្ដាប់វាគឺជារឿងដ៏ចម្លែកនិងធ្វើឲ្យមនុស្សស្ទើរតែពេញនៅក្នុងខេត្តត្បូងឃ្មុំមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពោលគឺនៅពេលដែលផ្ទុះឡើងនៅព្រឹត្តិការណ៍មួយគឺមានបារមីលោកយាយផាន់ដែលជាម្ដាយរបស់នាងទៀវនៅដើមពូជើងខាលឃុំម៉ងរាវស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំបានបង្ហាញនៅកំហឹងរបស់គាត់យ៉ាងខ្លាំងចំពោះគ្រួសារមួយដែលរស់នៅលើភូមិករនៃទឹកដីរបស់គាត់ហើយថែមទាំងមិនគោរពនិងធ្វើអំពើល្មើសចំពោះរូបគាត់ព្រមទាំងល្មើសដោយមើលងាយទៅដល់នាងទៀវកូនស្រីរបស់គាត់ថែមទៅទៀតក្នុងករណីរបស់លោកយាយផាន់នេះត្រូវបានលេចឡើងតាមរយៈព្រលឹងរបស់គាត់បានចូលសណ្ឋិតនៅក្នុងខ្លួនរបស់លោកយាយចាស់ជរាម្នាក់អាយុ82ឆ្នាំឈ្មោះយាយម៉បបានធ្លាយឲ្យដឹងនៅរឿងរ៉ាវទាំងនេះស្របពេលដែលកូនប្រុសក្នុងគ្រួសារនេះគ្រោះថ្នាក់ទៅដល់ជីវិតលោកយាយរូបនេះក៏បាននិយាយផងដែរថាចំណែកឯនាងទៀវក៏បានចូលរូបអ្នកដែលទៅមើលគេលេងភ្លេងការថ្វាយនាងទៀវនោះផងដែរនាងមានការអន់ចិត្តយ៉ាងខ្លាំងដោយគេយកនៅរបស់របរដូចជាកៃតម្បាញវត្ថុដតីទៀតរបស់នាងអស់ហើយនាងសប្តាហ៍ថ្ងៃនេះមិនបានជួបជុំនឹងទុំទេគឺព្រលឹងរបស់នាងម្ដងនៅពូជើងខាលម្ដង
នៅព្រះអង្គដងកើនៅរាជធានីភ្នំពេញឯណោះនេះគឺចាត់ទុកថាគឺជារឿងដ៏សែនចម្លែកនិងជាប្រវត្តិសាស្ត្រផងដែរដែលលោកយាយផាន់និងនាងទាវបានចាប់ផ្ដើមចេញបង្ហាញនៅបារមីឲ្យអ្នកខេត្តត្បូងឃ្មុំបានភ្លឺភ្នែកគ្រប់គ្រប់គ្នាពីព្រោះថាតាំងពីយូរលង់ណាស់មកហើយនិងរហូតមកដល់ពេលនេះគេធ្លាប់ឮសូរតែឈ្មោះនិយាយថាយាយផាន់និងនាងទាវតាមតែក្នុងរយៈរឿងអក្សរសិល្ប៍ខ្មែរនៅក្នុងរឿងទុំទាវហើយនិងរឿងក្នុងខ្សែភាពយន្តដែលអ្នកខ្លះចាត់ទុកថារឿងទុំទាវគឺជារឿងនិទាននិងជារឿងព្រេងតែប៉ុណ្ណោះអ្វីត្បិតតែទីតាំងភូមិសាស្ត្រនៅក្នុងសាច់រឿងនេះមានទីតាំងច្បាស់លាស់និងនៅមានស្លាកស្នាមខ្លះខ្លះភូមិពូជើងខាលឃុំម៉ងរាវស្រុកត្បូងឃ្មុំផ្ទះទៀវផ្ទះផ្ទុំនៅឯបាភ្នំឈើកាច់ខេត្តព្រៃវែងព្រមទាំងនៅមានប្រវត្តិតំណមឬក៏ការជាប់ឈ្មោះប្រជាជនមួយចំនួនជាអ្នកងាររហូតមកដល់ពេលបច្ចុប្បន្ននេះក៏ដោយចុះប៉ុន្តែថារឿងទុំទៀវនេះមានមនុស្សច្រើនបានចេះចាំស្ទើរតែគ្រប់គ្រប់គ្នាពោលគឺនៅក្នុងប្រវត្តិរឿងទាំងមូលបានប្រមូលផ្ដុំបង្ហាញថានាងទៀវស្រស់ស្អាតនិងមានកំឡោះទុំសង្ហាដោយសារតែមានសេចក្តីស្នេហាស្មោះត្រង់នឹងគ្នាស៊ូស្លាប់ទាំងអស់គ្នាបើទោះបីជារនាំងដៃវណ្ណៈរបស់ម្ដាយទៀវគឺយាយផាន់និងមានអំពើផ្ដាច់ការខូខើរបស់ម៉ឺនងួនដែលដណ្ដើមនាងទៀវពីទុំធ្វើឲ្យពួកគេស្លាប់ក៏ដោយសេចក្តីស្នេហាដ៏ស្មោះត្រង់និងមានឧបសគ្គធំធេងផ្លាស់ប្ដូរទស្សនៈនំមិនធំជាងនាលដែលជាប់ទាក់ទងទៅនឹងរហូតទៅដល់ស្ដេចផែនដីឈ្មោះរាមាជើងព្រៃធ្វើឲ្យមនុស្សមួយនគរដឹងឮនិងគោរពឧត្តមគតិដ៏ស្មោះត្រង់នៃសេចក្តីស្នេហារបស់ពួកគេក៏ដោយក៏ចាប់តាំងពីពួកគេលាចាកលោកមកគេពុំដែលឃើញមានមនុស្សចំនួនក្រោយក្រោយមានការគោរពបូជាព្រលឹងដ៏អង្អាចនៃសេចក្តីស្មោះត្រង់និងស្នេហារបស់ពួកគេនោះនៅឡើយទេហើយក៏ពុំដែលលេចឮថាបារមីរបស់ពួកគេមានមហិទ្ធិឫទ្ធិបង្ហាញឥទ្ធិពលទៅដល់ពួកអ្នកស្រុកអ្នកភូមិនោះឡើយហើយពិនិត្យទៅតាមសាច់រឿងទីលំបាកនិងបន្ទោសមនុស្សដែលស្រឡាញ់ឧត្តមគតិដ៏ស្មោះត្រង់និងស្នេហារបស់ទុំទាវដែលមិនបានធ្វើសក្ការៈទៅដល់វិញ្ញាណខន្ធរបស់ទុំទាវឬក៏យាយផាន់ណាស់ពីព្រោះតាមប្រវត្តិរឿងរបស់មនុស្សជាច្រើនបានคลายទៅជារឿងសោកនាដកម្មពោលគឺមនុស្សមិនតិចអ្នកនោះទេដែលបានរងទុក្ខនិងស្លាប់ដោយសារតែសង្គ្រាមស្នេហាទុំទាវប៉ុន្តែបើគិតឲ្យដល់គេពុំគួរបន្ទោសទុំទាវនោះទេដែលគួរបន្ទោសគឺដោយសារតែអកញ្ញាអរជូនចវាយខេតត្បូងឃ្មុំនិងម៉ឺនងួនមិនគោរពនៅពរិជ្ជសាស្ដេចដែលអនុញ្ញាតឲ្យទុំទាវជួបគ្នាហើយបែរជាល្មើសសម្លាប់ទុំនិងធ្វើឲ្យទាវសម្លាប់ខ្លួនតាមនោះទើបស្ដេចដាក់ទោសអ្នកទោសទាំងនោះដើម្បីស្នេហាទុំទាវមានយុត្តិធម៌ប្រកូលអរជូននិងត្រូវដាក់ទោសអូសនិងរនាស់រហូតទៅដល់សាច់ញាតិ7តំណរីឯអ្នកស្រុកត្រូវជាប់ជាអ្នកងារហើយក៏គ្មានអ្នកណាហ៊ានរំលឹកទៅដល់រឿងរ៉ាវរបស់ទុំទាវទៀតនោះទេចាប់តាំងពីសម័យកាលនោះមកដូច្នេះហើយបានជានៅទីតាំងភូមិកំណើតឬក៏ផ្ទះយាយផាន់និងនាងទាវដែលស្ទើរតែនៅលើដីទួលមានដើមពូដុះនោះគេពុំឃើញឬក៏ខ្ទមសក្ការៈត្រឹមត្រូវនោះទេ
រីឯវិញ្ញាណខណ្ឌរបស់យាយផាន់និងនាងទាវក៏ពុំដែលបង្ហាញមុខនោះដែរបើទោះបីជាទ្រព្យសម្បត្តិនិងវត្ថុផ្សេងៗរបស់ពួកគាត់ត្រូវគេបំផ្លាញនិងលួចស្ទើរតែគ្មានសល់ក៏ដោយនោះពលគឺទើបតែថ្មីៗនេះនៅខែសីហាកន្លងទៅនេះដោយសារតែគ្មានការគោរពទៅដល់ពួកគាត់កាន់តែខ្លាំងឡើងនោះទើបលោកយាយផាន់និងនាងទាវបានចេញមុខបានបង្ហាញនៅកំហឹងនិងសារទុក្ខរបស់ពួកគាត់ទៅលើគ្រួសារមួយរបស់លោកអៀសុខុមអាយុ53ឆ្នាំដែលជាប្រធានការិយាល័យប្រឆាំងជួញដូរមនុស្សនិងភរិយារបស់គាត់ឈ្មោះអ៊ុងស្រុនអាយុ50ឆ្នាំដែលសពថ្ងៃបានរស់នៅភូមិពូជើងខាលស្ថិតនៅទីតាំងលើទឹកដីផ្ទះរបស់យាយផាន់និងទាវនេះតែម្ដងនៅក្នុងរឿងរ៉ាវនេះលោកយាយផាន់និងនាងទាវក៏បានបង្ហាញនៅបារមីនៃការមិនសុខចិត្តរបស់ពួកគេលោកអៀនសុខុមមានប្រសាសន៍ថាដំបូងឡើយខ្ញុំពុំដែលមានជំនឿអ្វីនោះទេតាក់ទងទៅនឹងរឿងបែបនេះក៏ប៉ុន្តែបន្ទាប់អំពីរឿងអបិយជំនឿនេះបានកើតឡើងចំពោះគ្រួសាររបស់ខ្ញុំផ្ទាល់ខ្ញុំបានចាប់ផ្ដើមគិតថារឿងបារមីនេះគឺពិតជាមានមែនយ៉ាងច្បាស់លាស់ហើយរឿងដែលអស្ចារ្យបំផុតនោះគឺបារមីរបស់លោកយាយផាន់តែម្ដងបានកើតនៅការមិនសบายចិត្តចំពោះខ្ញុំលោកមានប្រសាសន៍ថាពីមុនមកខ្ញុំពុំមានការចាប់អារម្មណ៍អ្វីទាំងអស់ហើយខ្ញុំក៏ចេះតែឆ្ងល់ដែរចាប់តាំងពីខ្ញុំមកសង់ផ្ទះនិងបើកអាហារដ្ឋានដែលមានឈ្មោះថាអាហារដ្ឋាននាងទាវមកគ្រួសាររបស់ខ្ញុំចេះតែមានទុក្ខមិនចេះឈប់ឈរសោះកូនទាំង5នាក់ចេះតែឈឺមិនឈប់ហើយកើតនៅគ្រោះថ្នាក់ជាបន្តបន្ទាប់ចំណែកឯប្រពន្ធរបស់ខ្ញុំនៅសុខសឹកក៏ស្រាប់តែឈឺជើងខ្វិនជើងទៅណាមិនរួចចង់ទៅណាសុទ្ធតែវាជើង4ប៉ុន្តែទោះបីជាគ្រួសារបានកើតរឿងចម្លែកបែបនេះក៏ដោយក៏ខ្ញុំពុំដែលបានគិតទៅដល់រឿងអបិយជំនឿអ្វីទាំងអស់គិតថាវាគឺជារឿងនៃឧបសគ្គនិងការគ្រោះថ្នាក់ជាធម្មតាឬក៏ជាជំងឺដំកាត់ធម្មតាហើយពេលមានគ្រោះថ្នាក់អ្វីគឺសុទ្ធតែយកទៅព្យាបាលនៅមន្ទីរពេទ្យនៅក្នុងករណីនេះអ្នកដែលឈឺធ្ងន់ជាងគេគឺប្រពន្ធរបស់ខ្ញុំនឹងកូនប្រុសរបស់ខ្ញុំត្រូវរងគ្រោះរហូតទៅដល់ស្លាប់លោកបានមានប្រសាសន៍ថាប្រពន្ធរបស់ខ្ញុំនាងពុំទាន់ព្យាបាលជាផងស្រាប់តែនៅយប់ថ្ងៃមួយវេលាម៉ោង8យប់ថ្ងៃទី25ខែមិថុនាកូនប្រុសទី4របស់ខ្ញុំឈ្មោះខុមសុមេនជានិស្សិតពេទ្យឆ្នាំទី1ត្រូវបានម៉ូតូម៉ាក់ RX បុករបួសយ៉ាងធ្ងន់ធ្ងរគណៈពេលដែលកូនរបស់ខ្ញុំបានដើរតាមចិញ្ចើមថ្នល់ផ្លូវជាតិលេខ7មុខហាងរបស់កូនច្បងរបស់ខ្ញុំពេលនោះខ្ញុំនៅតែគ្មានជំនឿអ្វីដដែលក៏យកកូនមកព្យាបាលនៅមន្ទីរពេទ្យកាឡាម៉ែតនៅក្នុងទីក្រុងភ្នំពេញប៉ុន្តែប្រហែលថ្ងៃក្រោយមកកូនច្បងខ្ញុំនៅឯខេត្តអង្គមុំនេះក៏រកព្រះសង្ឃឲ្យមើលថាតើហេតុអ្វីបានជាគ្រួសាររបស់ខ្ញុំនេះតែងតែមានហេតុភេទគ្រោះថ្នាក់មិនចេះចប់យ៉ាងដូច្នេះព្រះសង្ឃបានប្រាប់ថាឲ្យគ្រួសារខ្ញុំសូត្រមន្តលើករាសីនិងរំដោះគ្រោះកូនខ្ញុំកំពុងតែសូត្រមន្តនៅឯផ្ទះស្រាប់តែនៅឯផ្ទះលោកយាយម្នាក់អាយុ82ឆ្នាំឈ្មោះយាយម៉ប់ដែលមានផ្ទះឆ្ងាយពីផ្ទះកូនខ្ញុំប្រមាណជា2គីឡូម៉ែត្រតែប៉ុណ្ណោះក៏នាំគ្នាផ្អើលថាព្រលឹងលោកយាយផាន់ម្ដាយនាងទាវក
ក៏ចូលទៅក្នុងរូបគាត់ហើយនិយាយមកយ៉ាងច្រើនដោយខឹងសម្បានឹងរូបខ្ញុំយ៉ាងខ្លាំងពេលបារមីយាយផាន់ចូលខ្លួនយាយម៉បនោះខ្ញុំកំពុងតែកំដរកូនខ្ញុំដែលមកតោបុកសម្រាប់ព្យាបាលនៅឯមន្ទីរពេទ្យកាលម៉ែតនោះទេនៅឯស្រុកកំណើតនេះមនុស្សអ្នកភូមិស្ទើរតែមួយស្រុកមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយកូនរបស់ខ្ញុំក៏បានទូរស័ព្ទមកភ្នំពេញប្រាប់ខ្ញុំផងដែរពេលនោះព្រលឹងយាយផាន់បានស្ដីបន្ទោសមកខ្ញុំយ៉ាងខ្លាំងថាខ្ញុំមករស់នៅលើទឹកដីរបស់គាត់ហើយពុំដែលអុចធូបអុចទៀនសុំគាត់ម្ដងណានោះឡើយមិនត្រឹមតែប៉ុណ្ណោះក៏ធ្វើរបងបិទច្រកចូលទៅក្នុងភូមិរបស់គាត់និងទៅកន្លែងបឹងគីធ្លាប់អ៊ំទូកពីដើមគឺទុំនិងទៀវធ្លាប់ទៅអ៊ំទូកសាសងគ្នានោះអ្វីដែលកាន់តែក្តៅថែមទៀតនោះគឺកាន់តែខឹងថាខ្ញុំបើកកន្លែងស៊ីផឹកអាហារដ្ឋានមានស្រីញីនៅលើទឹកដីរបស់គាត់ឲ្យយកឈ្មោះកូនស្រីសំណប់ចិត្តរបស់គាត់ដាក់ឈ្មោះហាងស៊ីផឹកស្រីញីអូនបងទៀតដែលកាលនោះម្ចាស់ហាងដាក់ឈ្មោះថាអាហារដ្ឋាននាងទៀវដែលពួកគាត់ជាស្រីស្អាតស្អំមិនចេះផឹកស្រាហើយមិនចូលចិត្តរញ៉េរញ៉ៃនោះលោកយាយផាន់សូមឲ្យខ្ញុំបដូរឈ្មោះនេះភ្លាមមនុស្សជាច្រើនសួរថាដាក់ឈ្មោះកូនខ្ញុំបានទេព្រោះហាងនេះគឺជារបស់កូនខ្ញុំយាយផាន់មិនព្រមទេឲ្យដាក់ឈ្មោះខុំឈ្មោះរបស់ខ្ញុំព្រោះខ្ញុំគឺជាអ្នកផឹកស្រាលោកយាយម៉បក៏បាននិយាយផងដែរថាខ្ញុំមិនមែនជាគ្រូម៉អ្វីនោះទេខ្ញុំគឺជាមនុស្សចាស់ជរាម្នាក់នៅតែផ្ទះថ្ងៃនោះខ្ញុំពំបានដឹងទេថាយាយផាន់ចូលខ្ញុំនោះទេខ្ញុំងងឹតមុខឈឹងក៏លែងដឹងខ្លួនតែម្ដងហើយអ្នកភូមិគ្រប់គ្នាថាខ្ញុំត្រូវយាយផាន់ចូលសន្ធិដ្ឋហើយគម្រាមអាចៅខុំដោយគេរៀបរាប់ខាងលើនេះលោកអៀនសុខុមនិយាយថាព្រលឹងយាយផាន់ប្រាប់ថាបើខ្ញុំខ្លាំងបែបនេះគាត់នឹងយកទាំងអស់នៅក្នុងក្រុមគ្រួសារខ្ញុំនេះប៉ុន្មានថ្ងៃមកកូនប្រុសរបស់ខ្ញុំឈ្មោះសមេនក៏បានស្លាប់នៅក្នុងមន្ទីរពេទ្យខ្ញុំកាន់តែតក់ស្លុតខ្លាំងឡើងពេលនោះខ្ញុំក៏ចាប់ផ្ដើមជឿហើយក៏ទៅបែបន់នៅដើមពូគាត់ថាសូមលោកយាយឈប់ប្រកែប្រកាន់កូនចៅទៅកូនចៅមិនមែនមាក់ងាយលោកយាយនោះទេមកពីកូនចៅមិនបានដឹងហើយក៏សូមឲ្យលោកយាយជួយខ្ញុំក៏ឲ្យគេយកភ្លេងពិណពាទ្យនិងភ្លេងការទៅថ្វាយក្រោយមកអភូតហេតុថ្មីមួយទៀតក៏បានកើតមានឡើងកាលពីពិធីបុណ្យ7ថ្ងៃនៃសពកូនប្រុសរបស់ខ្ញុំស្រាប់តែមានភ្ញៀវអ្នកភូមិគ្រប់គ្នាបានមកមើលឃើញកូនពស់មួយក្បាលចេញមកពីជើងប្រពន្ធរបស់ខ្ញុំហើយចាប់ពីពស់នោះចេញមកប្រពន្ធរបស់ខ្ញុំក៏ចាប់ជាហើយក៏បានដើរឡើងវិញលែងខ្វិនចាប់ពីពេលនោះមកមិនតែប៉ុណ្ណោះលោកយាយផាន់ក៏បានចូលរូបនៅក្នុងយាយម្នាក់ទៀតនៅក្នុងភូមិនោះដូចគ្នាដោយនិយាយថាខ្ញុំគឺជាមនុស្សនិយាយភូតកុហកថាមិនធ្វើផ្ទះឲ្យគាត់នៅទេបានតែនិយាយគឺមិនព្រមធ្វើឲ្យគាត់ទេលោកអៀនសុខុមបានសារភាពថាកាលនោះខ្ញុំធ្លាប់បាននិយាយមែនគឺនិយាយតែពីអ្នកជាងសំណង់ម្នាក់តែប៉ុណ្ណោះគាត់ឈ្មោះជាងវរខ្ញុំក៏បានសួរជាងវរគាត់ថារូបគាត់ក៏មិនបាននិយាយប្រាប់អ្នកណានោះដែររឿងនោះខ្ញុំក៏បាននិយាយកាលជាងវរមកធ្វើរបងផ្ទះឲ្យខ្ញុំលោកយាយផាន់ដែលបានចូលរូបមនុស្សនៅក្នុងភូមិនេះក៏បានប្រាប់ពួកអ្នកភូមិថាកាលខ្ញុំធ្វើផ្ទះនឹងហាងដំបងគាត់ខំសប្បាយចិត្តស្មានតែខ្ញុំនឹងធ្វើផ្ទះឲ្យគាត់គ
ឺទុកសម្រាប់ប្តីរបស់គាត់មកដេកសម្រាកនៅទីនេះដែរផ្ទុយទៅវិញបែរជាមានតែកន្លែងផឹកស៊ីមានស្រីស្រីច្រើនធ្វើឲ្យគាត់ចង់ប្រច័ណ្ឌនឹងប្តីរបស់គាត់ទៅវិញថែមទៅទៀតនៅក្នុងពេលនោះដែរមានការចូលរូបរបស់នាងទាវហើយនាងទាវក៏មានការសារទុកនៅក្នុងឈុតខាងលើនេះថ្មីត្បិតតែម្ចាស់ហាងយកឈ្មោះនាងទាវមកធ្វើជាឈ្មោះហាងផឹកស៊ីក៏ដោយក៏នាងទាវមិនបានប្រកាន់ខឹងដូចជាលោកយាយផាន់ម្ដាយនាងនោះទេលោកយាយម៉បមានប្រសាសន៍ថាក្រោយមកមានមនុស្សជឿក៏យកភ្លេងពិណពាទ្យទៅលេងដើម្បីសុំកម្លាំងទោសនៅដើមពូក៏ប៉ុន្តែពេលនោះក៏មាននាងទាវចូលរូបមនុស្សនៅក្នុងវងភ្លេងនោះផងដែរហើយនាងប្រាប់ថាមិនត្រូវការភ្លេងនេះទេនាងត្រូវការតែភ្លេងការព្រោះកាលដែលនាងទៀវនឹងទុំមុននឹងស្លាប់ទៅពួកគេជួបនៅភ្លេងការដ៏កំសត់យ៉ាងច្រើនហើយភ្លេងការនោះធ្វើឲ្យនាងស្រណោះស្នេហារបស់នាងជាមួយនឹងសង្សារបដូលចិត្តរបស់នាងគឺនេនទុំហើយភ្លេងការនេះក៏ប្រហារដួងចិត្តនិងជីវិតរបស់ពួកគេទាំងពីរគឺទុំនឹងទៀវខ្សិនខ្សៃសង្ខារតាំងពីពេលនោះមកលេងភ្លេងការបានពីបត់ស្រាប់តែអ្នកស្រុកម្នាក់ដែលនៅមើលពិធីនោះក៏ដួលសន្លប់ដោយសារតែព្រលឹងរបស់នាងទៀវចូលនៅពេលនោះគេមិនបានដឹងថានាងស្រណោះភ្លេងការកាលនាងមុនស្លាប់ជាមួយនឹងទុំនោះយ៉ាងណានោះទេលោកយាយម៉បបន្ថែមថាពេលនោះខ្ញុំបានដាស់មនុស្សដែលនាងទៀវចូលនោះតែគេមិនបានក្រោកភ្លេងការបានលេងបាន3បត់ទៀតស្រាប់តែមនុស្សនោះក្រោកឡើងខ្ញុំក៏សួរថាតើនាងទៀវឥឡូវនៅឯណាហើយទុំនៅឯណានាងបានជួបទុំឬទេពេលនោះព្រលឹងទៀវបាននិយាយមករកខ្ញុំថាសប្តាហ៍ថ្ងៃនាងឈឺចិត្តណាស់ព្រោះគេមកយករបស់របរដូចជាកេងដំបាញនិងគ្រឿងអលង្ការអស់រលីងខ្ញុំក៏ឲ្យនាងស្រុនអាយុ50ឆ្នាំរត់ទៅផ្ទះយកគ្រឿងអលង្ការមកពាក់ឲ្យមនុស្សដែលនាងទៀវចូលនាងញញឹមហើយប្រាប់ថាសប្តាហ៍ថ្ងៃនេះនាងគ្មានកន្លែងនៅច្បាស់លាស់នោះទេម្ដងនៅផ្ទះរបស់នាងនៅពូជើងខាលហើយឥឡូវនេះនៅសល់តែព្រៃនិងដើមពូនិងម្ដងនៅប្រអងដងកើនៅឯរាជធានីភ្នំពេញលោកយាយម៉បមានប្រសាសន៍ទៀតថាសប្តាហ៍ថ្ងៃនេះនាងមិនបានជួបទុំនោះទេបងទុំនៅឈើកាច់បាភ្នំឯណោះសួរបានប៉ុណ្ណេះនាងទៀវលែងមាត់អ្វីទាំងអស់ឈ្ងោកក្បាលចុះសម្រក់ទឹកភ្នែកអ្នកដែលត្រូវនាងទៀវចូលព្រលឹងនោះក៏ប្រះដេកទៅមួយសន្ទុះក្រោយមកនាងទៀវក៏ចេញទៅវិញអ្នកទៅចូលរួមលេងភ្លេងឲ្យនាងទៀវនិងយាយផាន់រួមទាំងអ្នកទៅមើលផងម្នាក់ម្នាក់ឬក្បាលខ្ញាក់ខ្ញាក់គ្រប់គ្នាលោកអៀនសុខុមបានមានប្រសាសន៍ថាចាប់ពីថ្ងៃនេះតទៅខ្ញុំត្រូវធ្វើផ្ទះមួយឲ្យលោកយាយផាន់និងនាងទៀវហើយខ្ញុំត្រូវបើករបងផ្ទះខ្ញុំធ្វើជាផ្លូវឲ្យលោកយាយវិញនោះដែរសូមកុំឲ្យគាត់ធ្វើបាបខ្ញុំនិងគ្រួសារខ្ញុំទៀតមនុស្សដែលមានជំនឿនិងហេតុការណ៍នេះជាច្រើនអ្នកបានអំពាវនាវថាសូមសប្បុរសជនទាំងឡាយបើស្រឡាញ់អាណិតលោកយាយផាន់និងនាងទៀវសូមថ្វាយកសាងអាសនៈឬក៏ផ្ទះដ៏ស័ក្តិសមរបស់ពួកគាត់ផងព្រោះកាលនៅរស់គ្រួសារគាត់មានការឈឺចាប់ខ្លាំងណាស់ពិសេសនាងទៀវដែលជាស្ត្រីខ្មែរដ៏អស្ចារ្យតំណាងឲ្យចិត្តស្រីល្អគ្រប់រូបដែលស្មោះសេចក្តីស្នេហាមួយគត់ទោះបីអ្នកស្រឡាញ់នាងជាស្ដេចឬក៏ជាអ្នកមានអំណាចយ៉ាងណាក្តីក៏មិនអាច
មកដណ្ដើមនឹងទិញសេចក្តីស្នេហារបស់នាងដែលនាងបានប្រគល់ដួងចិត្តទាំងស្រុងទៅឲ្យទុំរួចទៅហើយនោះបានឡើយនាងស៊ូស្លាប់ដើម្បីស្នេហាស្មោះត្រង់របស់នាងអ្នកស្រឡាញ់នៅសេចក្តីស្នេហាបរិសុទ្ធទាំងឡាយគួរទៅនឹកនាទៅដល់យាយផាន់និងនាងពៀវផងព្រោះព្រលឹងរបស់គាត់នៅមានពិតនៅឡើយហើយក៏ទន្ទឹងរង់ចាំមើលពិភពនៃសេចក្តីល្អរបស់អ្នកគ្រប់គ្នាផងដែរតើយុត្តិធម៌និងសេចក្តីស្មោះត្រង់ស្នេហានេះពិតជាមាននៅលើលោកនេះឬក៏យ៉ាងណានោះតើមានសកម្មភាពដើម្បីស្មោះត្រង់ទាំងនេះឬក៏អត់នោះបាទប្រិយមិត្តនេះគឺជាព័ត៌មានមួយដែលពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវដែលធ្លាប់បានកើតឡើងនៅឯទឹកដីត្បូងឃ្មុំគឺទឹកដីកំណើតរបស់នាងទាវប៉ុន្តែប្រិយមិត្តខ្លះអាចលើកឡើងថារឿងទុំទាវគឺជារឿងប្រឌិតនៅក្នុងសម័យកាលមួយដែលធ្វើបដិវត្តទៅលើប្រពៃណីហើយជាការនិពន្ធរបស់ភិក្ខុសោមឬក៏អ្នកក្រោយក្រោយតមកដើម្បីក្នុងន័យឲ្យមនុស្សចេះឬបំរាស់អំពីគំនាបនៃវណ្ណៈនិងគំនាបនៃប្រពៃណីដែលលើកថានំមិនធំជាងនាឡប៉ុន្តែយ៉ាងណាក៏ដោយអ្នកខ្លះបានលើកឡើងថារឿងនេះអាចជារឿងពិតពីព្រោះថាដើម្បីបញ្ជាក់ថាជារឿងពិតឬយ៉ាងណានោះគេមើលអំពីប្រវត្តិគឺអាចនឹងកើតឡើងនៅក្នុងសម័យកាលក្រោយលង្វែកគឺនៅក្នុងស្ដេចរាមាជើងព្រៃហើយមានឆ្នាំគឺឆ្នាំ1500ជាងនេះគឺមានទីតាំងភូមិសាស្ត្រច្បាស់លាស់គឺនៅក្នុងខេត្តត្បូងឃ្មុំហើយក៏មាននៅស្លាកស្នាមដូចជាដើមពូជើងខាលមានភូមិមានកៃតម្បាញហើយក៏មានរឿងរ៉ាវប្រវត្តិតាក់ទងទៅនឹងអ្នកស្រុកបានត្រូវស្ដេចដាក់ជាអ្នកងារហើយក៏មានការភ្ជួររាស់ដោយកប់ត្រឹមកកអីជាដើមនោះគឺសិតតែជាការចងក្រងនៃប្រវត្តិសាស្ត្រដែលកើតឡើងដោយការឈឺចាប់នៅសម័យកាលនោះដែលមន្ត្រីថ្នាក់ក្រោមមិនស្ដាប់បង្គាប់នៃព្រះមហាក្សត្រហើយរឿងទាំងនេះក៏គេជឿថាវាគឺជារឿងពិតបាទទោះបីជាមានការតាក់តែងជាអសសិលក៏គេអាចដកស្រង់ពីរឿងពិតនោះផងដែរមិនខុសអំពីរឿងសាមកុកដែលជារឿងពិតប៉ុន្តែគេអាចដកស្រង់ហើយនឹងមានការបញ្ចេញបញ្ចូលខ្លះៗជាក់ជាមិនខាននោះទេហើយយ៉ាងណាក៏ដោយវាគឺជារឿងមួយដែលមិនអាចគិតថាវាគឺជារឿងនៃការតាក់តែងជារឿងអសសិលទាំងស្រុងនោះដែរហើយអ្វីដែលជាការពិតនៃព្រឹត្តិការណ៍នេះទៅទៀតគឺមានការចូលរូបទៅដល់លោកយាយវ័យចំណាស់អាយុ81ឆ្នាំដែលគាត់មិនមែនជាគ្រូអ៊ុំអាមនោះទេគឺមានការសន្ធិដ្ឋចូលទាំងយាយផាន់ចូលទាំងទាវតែនេះគឺជាការកម្រមួយដែលកម្រមានជួបជាច្រើនសតវត្សមកហើយហើយអ្វីដែលធ្វើឲ្យគេមិនអាចប្រកែកបានទៅទៀតនោះគឺមានគ្រួសារមួយគាត់បានលក់នៅបើកអាហារដ្ឋានកន្លែងផឹកស៊ីមួយនៅតំបន់ស្រុកកំណើតរបស់យាយផាន់នាងទាវនេះដោយយកឈ្មោះនាងទាវធ្វើជាឈ្មោះរបស់អាហារដ្ឋានការពិតទៅគាត់មិនបានមាក់ងាយចំពោះនាងទាវនោះទេគាត់គ្រាន់តែចង់យកឈ្មោះនាងទាវមកដាក់ដើម្បីឲ្យមានការចាប់អារម្មណ៍តែប៉ុណ្ណោះពីព្រោះដូចយើងបានដឹងហើយថានាងទាវគឺជាត្រីក្រមុំដ៏ស្រស់ស្អាតស្មោះត្រង់និងស្នេហាហើយល្បីល្បាញនៅច្រើនសតវត្សមកហើយនៅក្នុងសង្គមរបស់ខ្មែរយើងរហូតទៅដល់
មានអ្នកជំនាន់ក្រោយក្រោយបានលើកយកធ្វើជារឿងអសរសិលធ្វើជារឿងប្រឡោមលោកធ្វើជារឿងតែងនិពន្ធអយីកេធ្វើជារឿងតែងនៅឈុតចម្រៀងខ្លីៗមានការសម្ដែងជាខ្សែភាពយន្តអីជាដើមគឺសុទ្ធតែជារឿងមួយដែលមិនអាចបំភ្លេចបានដូច្នេះហើយរឿងនេះអីដែលជាការអះអាងរបស់គ្រួសារមួយនោះគាត់មិនមែនយកជីវិតកូននិងភរិយារបស់គាត់មកលេងសើចជាមួយនឹងពាក្យទុំទាវនេះបានទេមានន័យថាគាត់រងគ្រោះដល់អាយុជីវិតពិតប្រាកដមែនហើយបើសិនជាប្រិយមិត្តអាចទៅដល់តំបន់នោះអាចនឹងសួររករឿងរ៉ាវទាំងឡាយដែលដូចយើងបានលើកឡើងនេះប្រកាសជាមានការរំលឹកនឹកឃើញចំពោះអ្នកស្រុកនៅតំបន់ក្បែរៗនោះជាក់ជាមិនខាន។